បាទហើយមួយគ្រឿងនេះដែរគឺជា Hilux Revo ស៊េរី Premium ស៊េរីឆ្នាំ2019ប្រើ20ម៉ឺនជាងគីឡូហើយហើយក៏យើងចង់ដឹងដែរថាបច្ចេកវិទ្យាដែលដាក់មកពីរោងចក្រដំណើរការប៉ុន្មានភាគរយភេទ Premium ហើយគេប្រើ Smart Key អញ្ចឹងនៅពេលដែលយើងមានសោនៅដៃយើងអាចចុច lock ឬក៏ unlock នៅលើដៃទ្វារនេះបាននេះចុច lock ចុចមួយ lock ចុចមួយទៅគឺ unlock ហើយបើសិនជាបងប្អូនសោឡាននឹងអស់ថ្មយើងមានកន្លែងដោះសោនេះគឺយើងដោះសោដើម្បីយកសោដៃចាក់ចូលតាមប្រឡោះនេះកាលណាដែលអស់ថ្មចឹងបើសិនជាយើងមានសោឡានយើងមានថ្មយើងអាចចុចបញ្ជាពីនេះក៏បានចុចលើដៃទ្វារផ្ទាល់ក៏បានកន្លែងចូលទៅខាងក្នុងហើយសម្រាប់កៅអីនេះគឺយើងកៅអី auto ខាងតកង់ចឹងយើងមានអឺតឡើងកម្ពស់តម្លាក់កម្ពស់មួយនេះក៏តឡើងនិងតម្លាក់ដូចគ្នាផ្នែកខាងក្រោយតម្លាក់រៀងខិតទៅក្រោយអានេះតម្លាក់តឡើងផ្នែកខាងមុខនេះខិតទៅមុខខិតមកក្រោយជាប្រភេទ auto នេះសេរីខ្នងខ្នងនឹងតម្លាក់ចឹងសម្រាប់កៅអីគឺកៅអី auto ហើយផ្នែកសេរីកញ្ចក់នេះវិញគឺយើងមាន auto ទាំង4កញ្ចក់តែម្ដងអក្សរ A នេះគឺ auto ចឹងមិនថាយើងចុចគ្រាន់តែ one click គឺកញ្ចក់ធ្លាក់មក auto តែម្ដងនេះគឺ lock កញ្ចក់ចុចអាហ្នឹងទៅបើន័យថាយើងសេរីកញ្ចក់ទាំង3ខាងនេះគឺសេរីអត់ដែរទេ lock កញ្ចក់កុំឲ្យកូនក្មេងគាត់អង្គុយនៅក្រៅគាត់ចុចតឡើងកញ្ចក់ខ្លួនឯងនេះគឺ unlock ទ្វារបើថាបើកទ្វារទាំង4ហ្នឹងកុំឲ្យជាប់សោមួយនេះគឺចាក់សោទ្វារទាំង4នេះគឺក្តោបកញ្ចក់កញ្ចក់មើលក្រោយនេះចុចក្តោបកញ្ចក់និងលាកញ្ចក់។